ទូកាចាប់អារម្មណ៍ខ្លាំងពីចង្កេះអង្ក្រងដល់កម្ររបានជួបរបស់នារីដ៏ស្រស់ស្អាតម្នាក់ចង់ឃើញទេប្រិមិត្តអាចទៅទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាប្រិមិត្តច្បាស់ជាមានចំណង់ចំណូលចិត្តផ្លែកផ្លែកខុសពីគ្នាហើយមែនទេបាទជាពិសេសគឺរៀងតែម្ដងអ្នកខ្លះគឺចូលចិត្តរៀងបែបនេះទៅអ្នកខ្លះចូលចិត្តរៀងបែបនោះទៅយ៉ាងណាមិញនារីដ៏ស្រស់ស្អាតម្នាក់កំពុងតែទទួលការចាប់អារម្មណ៍បាទទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងតែម្ដងចំពោះរាងរបស់នាងដោយចង្កេះឡើងតូចស្លីមតែម្ដងមើលហើយសឹងតែញាក់សាច់បាត់រាងកាយរបស់គាត់មើលទៅឡើងស្រឡូនតាក់ភ្នែកតែម្ដងដោយនារីខាងលើនេះគឺជាជនជាតិភូមាដែលគាត់មានឈ្មោះថាស៊ូម៉ូម៉ូណាំងដែលស្ថិតនៅក្នុងប្រទេសភូមាតែម្ដងនោះហើយក៏គួរបញ្ជាក់ផងដែរថាអ្នកលេងបណ្ដាញសង្គមគិតថាគ្រាន់តែជាការកាត់តតែប៉ុណ្ណោះព្រោះមិនទាន់ដឹងថានេះគឺជាការពិតឬក៏យ៉ាងណានោះទេដើម្បីជ្រាបកាន់តែច្បាស់សូមទទួលសនានៅរូបភាពដែលខ្ញុំបានបង្ហាញនៅក្នុងស្លាយស្រាប់តែម្ដងហើយបើសិនណាប្រិមិត្តគិតថាតើនេះគឺជាការកាត់តឬយ៉ាងណានោះមានតែការមើលដែលផ្ទាល់នេះហើយថាតើជាការកាត់តឬក៏យ៉ាងណាបើតាមខ្ញុំគិតគឺមិនមែនជាការកាត់តទេបាទគាត់មកបានរៀងប៉ុណ្ណេះមិនមែនជារឿងធម្មតាទេបាទមិនមែនជារឿងធម្មតាទេគិតខំប្រឹងប្រែងណាតម្រាំបានរៀងដ៏ស្រស់ស្អាតសាលូនបែបហ្នឹងណាហើយមើលទៅផ្លែកតែភ្នែកបាទផ្លែកតែភ្នែកដែលគេហៅថាចង្កេះអង្ក្រងនោះបាទសូម្បីប្រទេសកម្ពុជាយើងពីមុនក៏ចូលចិត្តអញ្ចឹងដែរប៉ុន្តែមើលរៀងរបស់គាត់អង្ក្រងពេកបាទមើលចង្កេះទូចមែនតើបាទចង្កេះទូចមែនតើរហូតអ្នកលេងបណ្ដាញសង្គមជាច្រើនបានចាត់ទុកថាគាត់ជាគាត់ចង្កេះគាត់នឹងគឺកាត់តបាទកាត់តឲ្យរៀងតូចអញ្ចឹងណាហើយមិនដឹងថារឿងនឹងរឿងពិតឬក៏មិនពិតទេប៉ុន្តែប្រិមិត្តអាចមើលឃើញតាមស្លាយដែលខ្ញុំបង្ហាញបានបាទបានជាងព័ត៌មានដែលខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់តែម្ដងបាទហើយជារឿងចម្លែកចម្លែកផងដែរហើយដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា